ចូលរួមអបអរសាទរផងនៅទីបំផុតតារាចម្រៀងនីរតនាបានឃើញមុខកូនស្រីដំបងដោយភរិយាទើបសម្រាលមុននេះបន្តិចតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកនីរតនាជាតារាចម្រៀងមួយរូបដែលមានឈ្មោះល្បីល្បាញស្ទើរពេញផ្ទៃប្រទេសដោយសារតែតារាប្រុសរូបនេះមានទេពកោសល្យខ្ពស់ក្នុងការបកស្រាយនៅបទចម្រៀងបានគ្រប់ទម្រង់ទាំងអស់ទន្ទឹមនឹងភាពជោគជ័យក្នុងវិស័យសិល្បៈចម្រៀងនេះផងដែរតារាចម្រៀងសំនៀងស្រទន់រូបនេះក៏បានបញ្ចប់ជីវិតនៅលីវដោយបានរៀបការជាមួយនឹងកូនក្រមុំដ៏ស្រស់ស្អាតដែលមានឈ្មោះថាហេងសវណ្ណភណាកាលពីឆ្នាំកន្លងទៅបន្ទាប់ពីរងចាំអស់រយៈពេល9ខែ10ថ្ងៃរួចមកនៅពេលនេះតារាចម្រៀងលោកនីរតនាដែលជាម្ចាស់ពាននៅក្នុងកម្មវិធី Cambodia Idol រដូវកាលទី1បានឃើញមុខកូនស្រីដំបងរបស់ខ្លួនហើយបន្ទាប់ពីភរិយារបស់លោកសម្រាលនៅមុននេះបន្តិចជាមួយគ្នានេះលោកនីរតនាក៏បានបង្ហាញអារម្មណ៍រំភើបនិងសប្បាយរីករាយយ៉ាងខ្លាំងនៅពេលដែលបានក្លាយខ្លួនជាឪពុករបស់គេដោយលោកបានរៀបរាប់នៅលើទំព័រ Facebook របស់ខ្លួនថាស្វាគមន៍មកកាន់ពិភពលោកដ៏ស្រស់ស្អាតព្រះនាងតូចរបស់ប៉ាកូនស្រីឈ្មោះនីវ៉ាន់បេឡានីហៅបែលកូនស្រីកើតថ្ងៃសុក្រទី6ខែមីនាឆ្នាំ2020វេលាម៉ោង 10:42 នាទីព្រឹកទម្ងន់ 3.36 គីឡូក្រាមអរគុណអ៊ំពូមីងពុកម៉ែបងប្អូនសម្រាប់ការព្រួយបារម្ភនិងជូនពរពេលនេះម៉ាមី and baby bell មានសុវត្ថិភាពនិងសុខភាពល្អចាប្រិយមិត្តទស្សនិកជនទីបំផុតចាលោកនីរតនាបានក្លាយទៅជាឪពុករបស់គេហើយចាពេលនេះភរិយារបស់គាត់ចាបានសម្រាលកូនស្រីដ៏ស្រស់ស្អាតម្នាក់ជូនគាត់ផងដែរដោយដែលប្រិយមិត្តទស្សនិកជនបានឃើញស្រាប់ចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា